ខ្ញុំនេះជាអ៊ំប្រុសដែលជាម្ចាស់ចំការនៅស្រុកសំរងសងខេត្តកំពង់ស្ពឺឥឡូវគាត់ប្រកបរបរចិញ្ចឹមជីវិតដោយការដាំបន្លែបន្តិចបន្តួចដែលគាត់មានវ័យចាស់ជារាហើយដែរហើយជីវភាពនោះក៏មិនធូរធារដែរអញ្ចឹងបើបងប្អូនណាបានឃើញឬក៏មានចិត្តអាណិតអាសូរសូមជួយគាត់ តាមកម្លាំងសទ្ធាតាមអ្វីដែលអាចជួយបានអញ្ចឹងបងប្អូនឃើញហើយនេះអ៊ំប្រុសដែលពីមុនក៏ធ្លាប់បួសដែរហើយឥឡូវនេះគាត់មកធ្វើបាន14ភាសា14ភាសាហើយឥឡូវគាត់មកចាក់សិក្ខាបទមកដើម្បីចិញ្ចឹមជីវិតជាការងារវាវិញហើយនេះគឺជាខ្ទមចាំចាំចំការរបស់គាត់ ក្នុងនោះគាត់ដាំមានដូចជាពោតសណ្តែកគួលល្ពៅសសក់ហើយនឹងមានគ្រឿងក្រៅខ្លះខ្លះទៀតមានដែលសសក់ត្រើងត្រើងអញ្ចឹងបងប្អូនណាបានឃើញសូមមេត្តាជួយឧបត្ថម្ភផងជួយឧបត្ថម្ភនិងជួយអនុគ្រោះ តាមអ្វីដែលអាចជួយបានអញ្ចឹងសូមបងប្អូនជួយ like និងជួយ share នៅវីដេអូនេះផងសូមអរគុណ